សូមជម្រាបសួរលោកលោកស្រីនាងកញ្ញាប្រិយមិត្តដែលកំពុងតែតាមដានចលនាខារ៉ាអូខេនៃផលិតកម្មឆ្លងដែននៅពេលនេះខ្ញុំបាទទាំងពីរនាក់គឺខ្ញុំបាទទីប្រាជ្ញានីនាងខ្ញុំលីម៉ារីណាបាទបានថតនៅបទចម្រៀងមួយបទបាទដែលសម្ដែងទាំងពីរនាក់ហ្នឹងដែលមានចំណងជើងថាការីមាត់សមុទ្រដែលខ្ញុំបាទទាំងពីរនាក់នឹងផលិតកម្មឆ្លងដែនបានថតនៅទីជាផ្ទាល់នៅឆ្នេរជ័យជំនះស្ថិតនៅក្រុងព្រះសីហនុបាទដូច្នេះសូមលោកលោកស្រីនាងកញ្ញារីករាយកំសាន្តដោយមេត្រីបងប្អូនបងប្អូនចាញ់ស្នាយើងណា